ไอ้ดำบันดาลหุ่นมาในประเทศคณะกรรมการอาหารรูปกรสนิสัตไกรกรอรอบสมดายแก่มหาสนาปได้ได้จูหันแสนหนึ่งสมดายกติประธานบันดาลบุญรันดีหันแสนทลายขนงปีทีประกวดสัญญาบัตรจูนิสัตเจริญพีในสกาลวิเชลัยปัญญาสักกัมพูชีพีเอชอิเล็กทรอนิกส์มีลวดหนึ่งชุดชุลมาสินปริ้นกรุ๊ปประเภทอาศัยท่าตามบันไดพลังมาสิตงจัดสลาสันโทมกตมเนตตมนงโซนการสับประมัยสามสับบุญหาสับประมวยสามสับมวยថ្ងៃទី4ខែមីនាឆ្នាំ2023សូមចូលរួមអបអរសាទរជាមួយនិស្សិតជ័យលាភីទាំងអស់ដែលបានបញ្ចប់ការសិក្សាដោយភាពជោគជ័យបន្ទាប់ពីចំណាយពេលវេលានិងកម្លាំងកាយចិត្តអស់រយៈពេលជាច្រើនឆ្នាំកន្លងមកភាពជោគជ័យនេះមិនអាចកាត់ផ្តាច់បានឡើយពីការចូលរួមចំណាយពីតួអង្គពាក់ព័ន្ធជាច្រើនជាអាចមេដាបេដានិងអាណាព្យាបាលដែលតែងទំនុកបម្រុងជាប់ជាប្រចាំជាមួយនឹងក្តីសង្ឃឹមយ៉ាងណាឲ្យកូនជាទីស្រឡាញ់ទទួលបានការអប់រំខ្ពស់នឹងមានអនាគតរុងរឿងស្រះត្រាចារលោកគ្រូអ្នកគ្រូដែលបានខិតខំយកអស់កម្លាំងកាយចិត្តក្នុងការជួយអប់រំផ្ដល់ចំណេះដឹងប្រកបដោយគុណធម៌សីលធម៌ដើម្បីឲ្យនិស្សិតទទួលបាននូវពុទ្ធិនិងសមត្ថភាពគណៈគ្រប់គ្រងសាលាដែលតែងផ្ដល់នូវការដឹកនាំគ្រប់គ្រងនិងតម្រង់ទិសដល់និស្សិតឲ្យឆ្ពោះទៅមុខធានាបាននូវធនធានមនុស្សប្រកបដោយសមត្ថភាពស្របតាមតម្រូវការជូនដល់សង្គមជាតិនិងក្រសួងអប់រំដែលយកចិត្តទុកដាក់អនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលយ៉ាងមានប្រសិទ្ធភាពធានាធ្វើយ៉ាងណាលើកកម្ពស់មូលធនមនុស្សនៅកម្ពុជាឲ្យមានកម្រិតឡើងស្របនឹងដំណើរអភិវឌ្ឍរីចម្រើនរបស់សង្គមជាតិនិងស្តង់ដារអន្តរជាតិសូមអរគុណបណ្ឌិតកុលផេងដែលបានបង្កើតថ្នាលបណ្ដុះបណ្ដាលចំណេះដឹងនិងជំនាញដ៏សំខាន់នេះដោយបានដើរស្របគ្នាទៅនឹងការយកចិត្តទុកដាក់របស់រដ្ឋាភិបាលនៅក្នុងការកសាងធនធានមនុស្សដែលមិនត្រឹមតែឆ្លើយតបទៅនឹងតម្រូវការរបស់ទីផ្សារនិងវឌ្ឍនភាពផ្នែកសង្គមសេដ្ឋកិច្ចប៉ុណ្ណោះទេគឺនិស្សិតដែលទទួលបានការបណ្ដុះបណ្ដាលនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រក៏បានក្លាយជាមូលធនមនុស្សប្រកបដោយអត្តចរិតថ្លៃថ្នូរមានសីលធម៌ល្អនិងផ្នត់គំនិតស្រឡាញ់ថែរក្សាអត្តសញ្ញាណជាតិសូមអរគុណចំពោះសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដែលតែងផ្ដល់អាហារូបករណ៍ជូនសិស្សនិស្សិតក្រីក្រទាំងក្នុងក្របខ័ណ្ឌអាហារូបករណ៍សម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែននិងសម្ដេចកតេប្រធមបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងក្របខ័ណ្ឌក្រសួងអប់រំយុវជននិងកីឡាដែលអាហារូបករណ៍ទាំងនេះពិតជាបានជួយសម្រួលជាក់ស្ដែងដល់និស្សិតដែលមានជីវភាពខ្វះខាតឲ្យទទួលបានឱកាសសិក្សារៀនសូត្រដើម្បីកសាងអនាគតជាទស្សនៈផ្ទាល់ខ្លួនគឺមានកត្តាសំខាន់4យ៉ាងសម្រាប់នាំបុគ្គលគ្រប់រូបនិងប្រទេសជាតិទាំងមូលឆ្ពោះទៅរកភាពជោគជ័យកត្តាដែលនាំបុគ្គលទទួលបានជោគជ័យមានជាអាចទី1សមត្ថភាពនិងចំណេះដឹងពិតប្រាកដទី2មានប្រៀបក្នុងការប្រកួតប្រជែងក្នុងបរិបទទីផ្សារសេរីទី3ចេះចាប់ឱកាសហើយបន្តអភិវឌ្ឍខ្លួននិងទី4មានភាពឯករាជ្យម្ចាស់ក្នុងការបំលែងគំនិតឲ្យទៅជាលទ្ធផលជាក់ស្ដែងដែលនេះស្របទៅនឹងទស្សនៈរបស់សម្ដេចតេជោគឺខ្មែរធ្វើបានកត្តាដែលនាំឲ្យប្រទេសជាតិទទួលបានជោគជ័យមានជាអាចទី1យុគសម័យបច្ចេកវិទ្យាទំនើបដែលអាចជួយឲ្យផ្លោះរំរងដំណើរការមួយចំនួនបានប្រកបដោយប្រសិទ្ធភាពនិងចីរភាពទី2ខ្មែរគឺជាជាតិសាសន៍ដែលធ្លាប់មានអរិយធម៌រុងរឿងប៉ុន្តែបានបាត់បង់ឱកាសគ្រប់យ៉ាងដោយសារសង្គ្រាមញោមញីយ៉ាងណាក៏ដោយបច្ចុប្បន្នកត្តាសុខសន្តិភាពបានជួយឲ្យយើងមានលទ្ធភាពងើបឡើងនិងបោះជំហានទៅមុខដោយស្មើមុខស្មើមាត់លើឆាកអន្តរជាតិទី3ការអភិវឌ្ឍរីចម្រើនលើគ្រប់វិស័យដែលកំពុងមានបានជួយឲ្យកាត់បន្ថយគម្លាតជាមួយបណ្ដាប្រទេសក្នុងតំបន់និងលើសកលលោកនិងទី4ការរក្សាបាននៅឯករាជ្យនឹងស្វ័យម្ចាស់ការលើគ្រប់វិស័យទី5តាមរយៈបទពិសោធន៍ផ្ទាល់ខ្លួនបកគោលគ្រប់រូបគប្បីហាត់ពុតលុតដំខ្លួនដោយធ្វើការពិនិត្យនិងសង្កេតលក្ខណៈធម្មជាតិរបស់រុក្ខជាតិស្មៅមានជាអាចទី1ធ្វើខ្លួនឲ្យសាមញ្ញហើយចិត្តចង់យកចិត្តទុកដាក់លើគ្រប់ការងារចាប់តាំងពីតូចបំផុតរហូតដល់ធំបំផុតប្រកបដោយការអោនបន្ទាបខ្លួនស្របតាម
สพีสักทำไมเงือบสกอเอาดักกรอบติปีตรมีนเพียบต้นปีปลุกจิตวิทย์ใจจูบในเพียบปราชัยปนตายเพียบต่อสู้อำนาจหนึ่งคลาหันอาจุยเงือบออกกะวิจมีนจิตรานสำหรับยืงติใบบรรโตอภิวักลวนดอยมันเปรียบเทียบจิมวยเนตดัตเต้นึ่งติบุญขัดคอมปรังไพรโตตรงจีบเพียบดอยครูนไอ้หนึ่งปุ่มตรึตึงตึงรองจำกาตมนุบบำรองปีเนตดัตเต้ลอยสกอตวิจัยอาเซียอรบจุมเรลโอบมพอดสำหรับออกกะแกงเงี้ย